ខ្ញុំបាទបាទមានសេចក្ដីសោមនស្សរីករាយមែនតើបាទអរគុណជួបខ្ញុំបាទនៅឱកាសក្រោយទៀតបាទអរគុណច្រើនខ្ញុំស្រឡាញ់បងប្អូនទាំងអស់គ្នាអរគុណអរគុណបាទពីកម្មវិធីសុំពេលវេលាសម្រាប់មួយភ្លែតសិន